រដ្ឋមន្ត្រីក្រសួងមហាផ្ទៃលោកសខេងបានបញ្ចប់មុខតំណែងអនុរដ្ឋលេខាធិការម្នាក់ដើម្បីជំរុញប្រសិទ្ធភាពកំណែទម្រង់នគរបាលជាតិក្រោយពីរកឃើញថាមន្ត្រីរូបនោះបានប្រព្រឹត្តអំពើពុករលួយដើរសន្យាលក់ក្របខណ្ឌនគរបាលជាតិជាថ្នូរនឹងទទួលបានប្រាក់ដែលទង្វើនេះលោកថាបានធ្វើឲ្យប៉ះពាល់មុខមាត់ក្រសួងការថ្លែងរបស់មន្ត្រីជាន់ខ្ពស់នេះបានធ្វើឡើងនៅក្នុងកិច្ចប្រជុំបូកសរុបលទ្ធផលការងារសុវត្ថិភាព
môn ca bà lông châu cọp khăn rốt, miền mặt trái khăn khâu bàn đào bao bà chì bà rốt, vô chì nẹ rốt ca, rư có đào xa nà gia lụ cọp khăn rốt, nà khăn nông tâm lai bì mươi mơn, tơ bì mơn đô la, chì thân nô nâng chuốc. ការប្រឡងចូលក្របខណ្ឌរដ្ឋនេះដោយឡែកនៅក្រសួងមហាផ្ទៃវិញលោកថាមានអនុរដ្ឋលេខាធិការម្នាក់ត្រូវបានបញ្ចប់មុខតំណែងហើយដើម្បីជំរុញប្រសិទ្ធភាពការធ្វើកំណែទម្រង់នគរបាលជាតិមន្ត្រីតែត្រូវពីនេះថ្នាក់អនុរដ្ឋលេខាធិការខ្ញុំស្នើទៅសម្តេចនាយកដកចេញឬដកចេញនឹងដើរសន្យាគេមកតែនិយាយថាហេតុគេនេះខ្ញុំមិននេះឈ្មោះទេបើគាត់ថានឹងវាជារឿងមួយដែលយើងត្រូវតែអាកាន់ធ្វើបើមិនចឹងទេវាដើរសន្យាលុបអាក្រប
tới cứ mấy ở miền này có nụ phiếp sạch phiếp bùm ráo bùi chìa bò rọt lúc cú bình chìa phong đài thả tam lúc đăng bánh hà ni có công phong tất cả miền nơi cử xuống chìa tràn tiết phong đài ca bà lón bà cọp đòi có nụ phiếp hay tầm la phiếp cứ chìa ai nhớ là phó ban máu vì lọ đấy hai mình bên đây tháp ban nào mùi thì chẳng dễ nữa chẳng dễ cứ tháp ban nó có không biên phải nhà ta cũng đặt vấn đề sản phẩm giống trong thưa tại cả nghĩa nơi nóng cứ xuông sản phẩm cách mà xuông này trong tôi cũng trở to នាយកប្រតិបត្តិអង្គការតម្លាភាពកម្ពុជាលោកពេជ្រពិសីបានមើលឃើញថាអង្គភាពពុករលួយតាមរយៈនៃការរត់ការសន្យាជាថ្នូវនឹងការផ្ដល់លុយមុនដើម្បីបានចូលកាន់តំណែងនៅក្នុងក្របខណ្ឌរដ្ឋបានលិចលឺយូរណាស់មកហើយហើយថាករណីខ្លះមានអ្នករងគ្រោះជាមន្ត្រីរដ្ឋាភិបាលទៀតផងអ្នកខ្លះមើលរូបនេះយល់ថាវិធានការវះការបរិបទមន្ត្រីក្រសួងមហាផ្ទៃនេះជាសារព្រមានមួយដល់មន្ត្រីខលខូចមួយចំនួនទៀតក៏ប៉ុន្តែលោកថា វិធាននេះបើខ្វះការស៊ើបអង្កេតដោយតម្លាភាពដើម្បីដាក់ទោសទណ្ឌអ្នកពាក់ព័ន្ធតបតាមច្បាប់ដែលមានជាធរមាននោះរដ្ឋាភិបាលនឹងមិនអាចលុបបំបាត់អំពើពុករលួយប្រភេទនេះបានទេ កណ្ដាលនេះរដ្ឋបាលហ្នឹងគាត់អាចខាត់បងគាត់អាចរៀងចាខ្លះក៏ប៉ុន្តែប្រហែលជាមិនមានទម្ងន់ឲ្យអ្នកដទៃខ្លាចទេបាទមែនតើទៅបើមានច្បាប់យើងគួរតែអនុវត្តច្បាប់ឲ្យត្រឹមត្រូវដើម្បីឲ្យអ្នកផ្សេងហ្នឹងគាត់ខ្លាចច្បាប់បើមិនចឹងទេយើងនៅតែមានបញ្ហាលើកលែងណាគាត់ដាក់វិន័យតិចតួចជាការលើកលែងធ្វើឲ្យអ្នកផ្សេងគាត់គិតថាមិនធ្ងន់ធ្ងររហូតដល់ថ្នាក់គាត់រៀងចាលអត់ធ្វើទេបាទ បញ្ហានេះអ្នកនាំពាក្យក្រសួងមហាផ្ទៃលោកខៀវសុភ័ក្របានបញ្ជាក់ថាករណីនេះក្រសួងមានចំណាត់ការហើយតែរឿងព្រំមត្តនជារឿងដាច់ដោយឡែករវាងមន្ត្រីដែលត្រូវបានបញ្ចប់តំណែងនិងអ្នកពាក់ព័ន្ធ យ៉ាងណាលោកពេជ្រពិសីយល់ថាបើសកម្មភាពនេះត្រូវបានបិទលែងខាងរដ្ឋាភិបាលផ្សេងទៅលើសមីខ្លួនខ្លួនរបស់អ្នកពាក់ព័ន្ធនឹងអាចប្រឹកប្រែងអ្វីគេពោលក៏ទៅយល់លុយក្នុងការពលរដ្ឋយើងបកស្រួលរឿងនេះក៏ទៅគឺជារឿងពាក់ព័ន្ធនឹងរឿងគាត់ជាមួយនឹងបុគ្គលគេយ៉ាងណាលោកពេជ្រពិសីយល់ថាបើសកម្មភាពនេះត្រូវបានបិទបញ្ចប់ដោយការសម្របសម្រួលនោះទម្រង់នៃអង្គភាពពុករលួយប្រភេទនេះនឹងបន្តកើតមានពេលនោះអ្ន
ដែលជួបដោយការសោកប៉ាន់និងបង្កបញ្ហាសង្គមធ្វើឲ្យខ្វះធនធានជាតិបង្កជាឧបសគ្គដល់ការអភិវឌ្ឍប្រទេសអំឡុងនៃខែមេសាឆ្នាំ2019កម្លាំងកងរាជអាវុធហត្ថលើផ្ទៃប្រទេសបានឃាត់ខ្លួនយោធាម្នាក់ឈ្មោះខួនសុវណ្ណជានាយរងអធិការដ្ឋាននៃអគ្គបញ្ជាការនិងភារយា តាមបណ្ដឹងរបស់ប្រជាពលរដ្ឋនៅខេត្តកំពង់ធំចំនួនដល់8នាក់ដែលបណ្ដឹងពីបទឆោបបោកប្រាក់រាប់ម៉ឺនដុល្លារជាថ្នូរនឹងថ្លៃរត់ការចូលបម្រើការងាររដ្ឋបើតាមពាក្យបណ្ដឹងរបស់អ្នកភូមិនៅពេលនោះពួកគេបានចំណាយប្រាក់ម្នាក់ៗចន្លោះពី1500ទៅ6000ដុល្លារឲ្យទៅជន់ដែលត្រូវបានចាប់ខ្លួនជាថ្នូរនឹងឲ្យកូនបានចូលធ្វើការជាមន្ត្រីនគរបាលទីហ៊ានកងរាជអាវុធហត្ថនិងគ្រូបង្រៀនជាដើម បើតាមសន្ទុះយល់ឃើញអំពីអំពើពុករលួយនៅឆ្នាំ2021ដែលចេញដោយអង្គការតម្លាភាពអន្តរជាតិនៅថ្ងៃទី25ខែមករាឆ្នាំ2022បានបង្ហាញថា
កម្ពុជាជាប់ចំណាត់ថ្នាក់លេខ 157 ក្នុងចំណោមប្រទេសនិងដែនដី 180លើពិភពលោកចំណាត់ថ្នាក់នេះ បង្ហាញថាកម្ពុជានៅតែជាប្រទេសមានកម្រិតអំពើពុករលួយអាក្រក់ជាងគេបំផុតនៅក្នុងចំណោមប្រទេសទាំង 10 នៃសមាជិកអាស៊ាន។